ំណេញចំណេញចំណេញយ៉ាងស្រួលចំណេញយ៉ាងសាហាវចុះថ្លៃ2000ដុល្លារហើយថែមទាំងមាសថែមទាំងទូរស័ព្ទទៀតថែមភ្លាមភ្លាមថែមមាស 1G និងថែមទូរស័ព្ទ Oppo F5S 1គ្រឿងសម្រាប់រាល់ការទិញដីឡូពីក្រុមហ៊ុន Inarita នៅក្នុងគម្រោងរមណីយដ្ឋានទេសចរធម្មជាតិត្រៅកត់ខេត្តសៀមរាបឥឡូវនេះបាននឹងទិញដីឡូទិញឥឡូវនេះទិញពី Inarita ព្រោះចំណេញភ្លាមភ្លាម2000ដុល្លារមាស 1G Oppo F5S ចំណេញសហានម្លឹងម្លឹងចាំកាល Inarita សម្រាប់ក្តីប្រាថ្នារបស់លោកអ្នក